Okay. អញ្ចឹងពួកយើងសួរអ្នកគ្រូតាក់ទងទៅនឹង$590,000 ជាអកុសលអីដឹងថាម៉េចទីផ្សារដោយថាអីវ៉ាន់ឡើងថ្លៃណាវាធ្វើឲ្យគម្រោងរបស់យើងនឹងការរៀបចំប្រូបាប៊ីលីធីយើងខុសណាអតិផរណាខ្លាំងឬក៏បញ្ហាសេដ្ឋកិច្ចនយោបាយកើតឡើងខ្លាំងឬក៏បញ្ហាធម្មជាតិវាធ្វើឲ្យអាក់ខានធ្វើចំណាយរបស់យើងកើនឡើងអញ្ចឹងចំណាយជាក់ស្ដែងស្រាប់តែយើងបូកបញ្ជីទៅអ្នកនៃកក់គាត់បូកទៅឃើញ លុយធនាគារយើងដែលយើងដាក់សំឬក៏យើងទិញភាគហ៊ុននៅឬក៏ទិញមូលបត្រផ្សេងៗនៅលើទីផ្សារមូលបត្រគឺយើងបានចំណូលនៅពេល3ឆ្នាំបន្ទាប់យើងដកមកគឺបាន690អញ្ចឹងចំណាយជាក់ស្ដែង690,800វាលើសណាអញ្ចឹងលុយលើសហ្នឹងយកមកដកជាមួយនឹងចំណាយ590,000វាឃើញលុយដែលយើងខាតណាខាតមានន័យមិនខាតទៅណាការពិតវាបាត់បង់លុយយើងបន្ថែមវាចំណាយបន្ថែមដោយសារតែយើងដាក់លុយនៅក្នុងធនាគារទៅការក្រុងទុកយើងវាខុសវាធ្វើឲ្យយើងខាត ខាតនឹងវាអាចខាតទៅលើការវាយតម្លៃទៅលើគេហៅថាទ្រព្យសកម្មរបស់យើងណាអញ្ចឹងវាធ្វើឲ្យនេះទ្រព្យសកម្មដែលយើងវាយតម្លៃនេះបូកសរុបលុយនេះវាអត់ត្រឹមត្រូវតែហ្នឹងវាបញ្ចូលទៅក្នុងការខាតបង់នៅក្នុង income statement វិញតោះណាអូនតោះណាអាម៉ាលីតោះណាអញ្ចឹង 625,000 ហ្នឹងគឺជាចំណាយណាឧទាហរណ៍ថានៅក្នុង គម្រោងរបស់យើងពេលដែលយើងចោះទៅធ្វើការស្ដារដីវាចំណាយពិតប្រាកដវាឡើងរហូតដល់625,000ណាហ្នឹងគេប្រាប់នៅក្នុងលំហាត់ឬក៏ពេលដែលយើងអនុវត្តជាក់ស្ដែងតន់តន់ទេអូនចាអញ្ចឹងអ្នកគ្រូសូមបញ្ចប់ត្រឹមហ្នឹងអើយ